ប្រើប្រាស់ laser ការលុប eyeliner នេះគឺត្រូវប្រយ័ត្នខ្លាំងមែនទែនបាទត្រូវមានលក្ខណៈបច្ចេកទេសឲ្យបានត្រឹមត្រូវបើមិនបើយើងលុបឲ្យបានត្រឹមត្រូវទេអាចប៉ះពាល់ដល់កែវភ្នែកឬក៏ប្រស័យភ្នែកយើងបកករហូតដល់អាចពិការភាពទៅក៏មានដែរចឹងបាទជំរាបសួរលោកគ្រូអ្នកគ្រូម្ចាស់ salon clinic កន្លែងថែរក្សាសុខភាពទាំងអស់បាទនៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពី Picoway series ថ្មីបាទដែលម៉ាស៊ីននេះយើងប្រើក្នុងការផ្ដោតលើការលុបពណ៌សាក់បាទលើដងខ្លួនបាទ eyeliner ក៏ដូចជាការព្យាបាលទៅលើបញ្ហាជាំអាចលួយបាទនៅលើស្បែករបស់យើងផងដែរហើយលើពីនេះទៅទៀតគឺយើងអាចប្រើក្នុងការបាញ់ធ្វើឲ្យមានលក្ខណៈឡើងភ្លឺថ្លាបាទជាមួយនឹងក្បាល frictional head ហើយនឹងធ្វើឲ្យស្បែករបស់យើងមានសភាពម៉ត់អាឡុងជាងមុនផងដែរតាមលក្ខណៈ skin rejuvenation អញ្ចឹងម៉ាស៊ីននេះអត្ថប្រយោជន៍របស់វានៅពេលដែលយើងប្រើបាទនៅពេលយើងប្រើកម្លាំងរបស់វាខ្លាំង low damage បាទវាមិនធ្វើឲ្យស្បែកយើងបាទមានលក្ខណៈរងរបួសខ្លាំងទេអញ្ចឹងមកដល់កន្លែងនេះខ្ញុំសូមផ្សារជាប់ជាមួយនឹងសំណួររបស់អតិថិជនរបស់ខាងខ្ញុំដែរបាទគាត់សួរថាមូលហេតុអីបានការលុប eyeliner ជាមួយនឹង laser អាចបង្កឲ្យប៉ះពាល់ដល់ក្របភ្នែកឬក៏ប្រស័យភ្នែកយើងឈានដល់ពិការភាពភ្នែករបស់យើងផងដែរអញ្ចឹងនៅកន្លែងនេះបាទខ្ញុំសូមធ្វើការបង្ហាញតែម្ដងបាទខ្ញុំឧទាហរណ៍ថាបាទกระดาษនេះគឺជាបាទស្រទាប់ភ្នែករបស់យើងដែលយើងលុប eyeliner ពីលើហ្នឹងបាទដែលមានពណ៌ពីលើស្បែករបស់យើងហ្នឹងបន្តមកទៀតខ្ញុំឧទាហរណ៍ថាប្រអប់នេះបាទពណ៌នៃប្រអប់នេះគឺជាបាទកន្លែងខ្មៅឬក៏ពណ៌នៅតំបន់ប្រស័យភ្នែករបស់យើងបើពណ៌កាន់តែខ្មៅបាទការចាប់យកពណ៌ហ្នឹងរឹតតែល្អជាងរឹតតែខ្លាំងជាងពណ៌នេះទៅទៀតឥឡូវយើងឧទាហរណ៍ថាពណ៌ហ្នឹងតែម្ដងចុះខ្ញុំដាក់នៅពីក្រោមនៃกระดาษបាទរាមនេះដែលខ្ញុំឧទាហរណ៍ថាវាជាស្រទាប់ភ្នែករបស់អតិថិជនហ្នឹងទៅបាទខ្ញុំដាក់ពីលើខ្ញុំឧទាហរណ៍ថាហ្នឹងជា eyeliner របស់យើងតែម្ដងចឹងដល់ពេលយើងបាញ់ហើយអញ្ចឹងបាទយើងមកមើលផ្នែកខាងក្នុងបាទអញ្ចឹងបាទយើងឃើញថានៅលើស្បែករបស់យើងនេះអត់មានរបួសអីទេបាទអត់មានឃើញដាច់រលាត់អីទេប៉ុន្តែយើងមើលមកខាងក្នុងបាទអញ្ចឹងប្រសិនបើពណ៌នេះប្រអប់មួយនេះវាជាក្របភ្នែកឬក៏ជាតំបន់ប្រស័យភ្នែករបស់យើងគឺវាមានលក្ខណៈរងរបួសនៅក្របភ្នែកឬក៏ប្រស័យភ្នែករបស់យើងនឹងហើយអញ្ចឹងការប្រើប្រាស់ laser ការលុប eyeliner នេះគឺត្រូវប្រយ័ត្នខ្លាំងមែនទែនបាទត្រូវមានលក្ខណៈបច្ចេកទេសឲ្យបានត្រឹមត្រូវបើមិនបើយើងលុបឲ្យបានត្រឹមត្រូវទេអាចប៉ះពាល់ដល់កែវភ្នែកឬក៏ប្រស័យភ្នែកយើងបកករហូតដល់អាចពិការភាពទៅក៏មានដែរអញ្ចឹងណាបាទចំពោះបងប្អូនអតិថិជនឬក៏លោកគ្រូអ្នកគ្រូដែលចាប់អារម្មណ៍បាទចង់រៀនបន្ថែមលើការលុប eyeliner បាទឲ្យសុវត្ថិភាពបាទជៀសវាងបញ្ហាដែលអាចកើតមានបាទយើងមានវគ្គសិក្សាខ្លីនៅថ្ងៃទី5 ខែ 6 ឆ្នាំ 2025 ដែលស្ដីអំពីការលុប eyeliner ដោយបច្ចេកវិទ្យា laser ប្រកបដោយសុវត្ថិភាពនិងត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសបាទ